ប្រិមមជាទីមេត្រីប៉ັດជាមិនគួរឲ្យជឿពីក្មេងស្រីស្មូតតាមវត្តឥឡូវខ្លាយជាដៃគូរបស់កម្ពុជាតារាចម្រៀងលោកព្រាបសវណ្ណបន្ទាប់ពីបានវិវត្តខ្លួនមកជាតារាចម្រៀងអាជីពពេញលិញក្រោយបានចុះកុងត្រាជាមួយផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាជីវិតរបស់តារាចម្រៀងវ័យក្មេងកញ្ញាតនច័ន្ទសីមាបានផ្លាស់ប្ដូរ180ដឺក្រេយ៉ាងលឿនបំផុត ដោយនៅអតីតកាលនាងគឺជាសិស្សជ័យលភីស្មូតកំណាបលេខ1ប្រចាំខេត្តតាកែវហើយក្មេងស្រីម្នាក់នេះក៏មិនធ្លាប់គិតលុយថាអាចខ្លាយខ្លួនទៅជាតារាចម្រៀងល្បីហើយអាចច្រៀងជាមួយកម្ពុជាតារាចម្រៀងប្រៀបស្វាត់ដោយសពថ្ងៃនេះដែរកញ្ញាតនច័ន្ទសីមាគឺជាក្មេងដែលមាននិស្ស័យខាងសិល្បៈតាំងតែពីកំណើនហើយនាងមានកំណើតមកពីខេត្តតាកែវដែលមានឪពុកជាមន្ត្រីរាជការ នឹងម្ដាយជាស្ត្រីមេផ្ទះនាងជាកូនទី3ក្នុងចំណោមបួនអ្នកសុទ្ធតែស្រីស្រីសីមាមាននិស្ស័យសិល្បៈតន្ត្រីតាំងពីតូចតូចមកម្លេះពលគឺតាំងពីនាងទៅមានអាយុ5ឆ្នាំនាងថាខ្ញុំចេះច្រៀងតាំងពីអាយុ5ឆ្នាំមកម្លេះបងនិយាយទៅស្រឡាញ់ខ្លាំងអារឿងច្រៀងរាំនឹងមកកាលនៅសិក្សានៅឯស្រុកកំណើតនាងធ្លាប់ជាសិស្សជ័យលភីលេខ1ខាងស្មូតកំណាម ប្រចាំខេត្តតាកែវដោយសារនិស្ស័យសិល្បៈដោះដាល់ក្នុងចិត្តតាំងពីនាយមកបែបនេះផ្សំនឹងការសិក្សាបញ្ចប់ថ្នាក់ទី12ផងសីមាក៏បានសម្រេចចិត្តចាក់ចូលភូមិស្រុកលឹងមកបន្តការសិក្សានៅភ្នំពេញនាដើមឆ្នាំ2017ដោយក្នុងពេលនោះនាងទើបតែមានអាយុ15ឆ្នាំប៉ុណ្ណោះតារាចម្រៀងតូចច្រឡឹងរូបនេះក៏បានប្រាប់ទៀតថា នៅលើដីក្រុងគឺមានតែនាងម្នាក់ឯងគ្មានក្រុមគ្រួសារសាច់ញាតិអ្វីដែលធ្វើឲ្យនាងពឹងពាក់បានឡើយដូច្នេះហើយរឿងដែលត្រូវធ្វើគឺខំរស់ដោយខ្លួនឯងព្រោះស្ថានភាពគ្រួសាររបស់នាងក៏មិនជាធូរធារដែរស្ថានភាពនេះសីមាប្រាប់ថាសំអាងលើទេពកោសលសិល្បៈចម្រៀងរបស់នាងនាងក៏ចាញ់រកការងារធ្វើហើយចាប់ជាភ័ព្វសំណាង នៅក្នុងពាក់កណ្ដាលឆ្នាំ2017នាងត្រូវបានថៅកែហាងមួយព្រមទទួលយកនាងធ្វើជាតារាចម្រៀងក្នុងហាងរបស់ខ្លួនហើយពេលនោះជីវិតតស៊ូជាអ្នករៀនផងធ្វើការផងក៏បានចាប់ផ្ដើមចូលច្រៀងក្នុងហាងខាងលើនោះសីមាត្រូវបានថៅកែផ្ដល់ប្រាក់ខែ450ដុល្លារក្នុងមួយខែចំនួននេះនាងលើកឡើងថាសមល្មមនឹងអាចឲ្យនាងរស់នៅបានណាស់ទៅហើយ ហើយរដ្ឋតែសបាយចិត្តទៅទៀតព្រោះនាងមិនដែលសង្ឃឹមថាសមត្ថភាពច្រៀងរបស់នាងដែលធ្វើទៅតាមនិស្ស័យសោះអាចឲ្យនាងរកចំណូលបានគូសមសម្រាប់ផ្គត់ផ្គង់ខ្លួនឯងនិងផ្គត់ផ្គង់ការសិក្សាថែមទៀតក្រោយពីច្រៀងនៅក្នុងហាងមួយបានមួយរយៈធំនាងក៏បានឈប់វិញហើយក៏បានដាក់ពាក្យប្រឡងក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោករៀបចំដោយស្ថានីយទូរទស្សន៍មួយនៅក្នុងស្រុកនៅឆ្នាំ2018 ចុងក្រោយបំផុតនាងក៏ត្រូវបានផលិតកម្មកាឡាក់ស៊ីហៅចូលធ្វើការចុះកុងត្រានៅដើមឆ្នាំ2014នៅក្នុងផលិតកម្មនេះតារាចម្រៀងវ័យ22ឆ្នាំមានបទជាច្រើនបានចេញជាបន្តបន្ទាប់នៅលើទីផ្សារហើយសុសឹងតែជាបទពេញនិយមដូចជាបនមិនស្មោះស្រឡាញ់រកងាប់អីយល់ច្រឡំគេស្រឡាញ់យើងគេនោះជាស្រីកាប់ដាវដណ្ដឹងអូនទៅ ចង់សំវាយហ្វាយនឹងបទឡានសារ៉ែនជាដើមនិយាយពីវីយូបទចម្រៀងរបស់តាន់ច័ន្ទសីមាវិញវាពិតជាមិនគួរឲ្យជឿដែលតារាចម្រៀងស្រីវ័យក្មេងរូបនេះប្រើពេលមិនដល់មួយឆ្នាំវ៉ាដាច់គេទាំងអស់ដោយមានចំនួនអ្នកចូលទស្សនារហូតទៅដល់560000នេះបើតាមការបង្ហាញឲ្យដឹងពីផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាផ្អែកតាមរបាយការណ៍នេះអាចនិយាយបានថា កញ្ញាតនច័ន្ទសីមាគឺជាកម្ពុជាតារាចម្រៀងវ័យក្មេងម្នាក់ដែលមានអ្នកទស្សនាច្រើនជាងគេនៅកម្ពុជានៅឆ្នាំ2020កន្លងទៅនេះហើយនៅថ្ងៃនេះផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាក៏បានឲ្យនាងច្រៀងចាប់ដៃគូគ្នាជាមួយនឹងលោកព្រាបសវណ្ណការចាប់ដៃគូនេះមិនមែនជារឿងចៃដន្យនោះទេទាំងនេះដោយសារតែសមត្ថភាពរបស់នាងជាហេតុផលនាំឲ្យនាងអាចមានឱកាសច្រៀងជាដៃគូជាមួយនឹងកម្ពុជាតារាចម្រៀងព្រាបសវណ្ណបង្កើតអាល់
tớp nâng chánh, cá bí bếp thamay thamay nì. Chà, tâm chăn xây má cứ chạy đà ra trong riêng mùi rúm,
ដែលកំពុងតែមានប្រជាប្រិយភាពខ្លាំងនៅពេលបច្ចុប្បន្ននេះដោយបទចម្រៀងរបស់នាងមួយបទមួយបទចេញមកសុទ្ធតែមានការគាំទ្រនិងចាក់ស្ដាមស្ទើរតែគ្រប់កន្លែងតែម្ដងហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះប្រវត្តិរបស់នាងពីមុនមកនាងធ្លាប់ជាក្មេងស្រីម្នាក់ស្មូតតាមវ័នហើយក៏ជាជើងឯងលេខ1ប្រចាំខេត្តតាកែវផងដែរខាងស្មូតកំណាមដែលនាងពិតជាស្មូតពីរស់មែនទែននេះគឺជាសមត្ថភាពល្អពិតពិតមានដងតាំងពីកំណើតចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា